ស្រីកញ្ញាចិត្តិមេត្រីរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានស្វាគមន៍ចំពោះការអធិប្បាយរបស់បេក្ខជនអនុប្រធានាធិបតីនៃសាធារណរដ្ឋលោកជេឌីវិនជុំវិញកោចំហលើអ៊ុយក្រែននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters រដ្ឋមន្ត្រីការបរទេសលោកសកៃឡារ៉ូបាននិយាយកាលពីថ្ងៃពុធសប្តាហ៍នេះថារុស្ស៊ីត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើការជាមួយនឹងមេដឹកនាំណាមួយរបស់សហរដ្ឋអាមេរិកដែលមានឆន្ទៈចូលរួមក្នុងកិច្ចសន្ទនាប្រកបដោយសមត្ថភាពនិងការគោរពគ្នាទៅវិញទៅមកហើយសូមស្វាគមន៍ចំពោះគោលជំហរទៅលើអ៊ុយក្រែនដែលលើកឡើងដោយបេក្ខជនអនុប្រធានាធិបតីនៃគណៈបក្សសាធារណរដ្ឋលោកជេឌីវិននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃប្រហ័សទី18ខែកក្កដាឆ្នាំ2020លោកវ៉ាន់ដែលត្រូវបានលោកដូណាត្រាំជ្រើសរើសឲ្យធ្វើជាអនុប្រធានាធិបតីរបស់លោកប្រសិនបើជាប់ឆ្នោតខែវិច្ឆិកាចង់ឲ្យសហរដ្ឋអាមេរិកកាត់ផ្តាច់យោធាសម្រាប់អ៊ុយក្រែនក្នុងសង្គ្រាមប្រឆាំងរុស្ស៊ីលោកឡារ៉ូវបានប្រាប់ក្រុមអ្នកយកព័ត៌មានថាលោកគាំទ្រសន្តិភាពគាំទ្រការបញ្ឈប់ផ្តល់ជំនួយអាវុធកន្លងមកហើយយើងសាទរពីព្រោះតែវាជាអ្វីដែលយើងត្រូវការដើម្បីកុំឲ្យអ៊ុយក្រែននៅតែមានអាវុធដូច្នេះសង្គ្រាមក៏នឹងអាចបញ្ចប់ទៅបានលោកបានបន្ថែមទៀតថាយើងត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើការជាមួយមេដឹកនាំអាមេរិកណាក៏ដោយដែលប្រជាជនអាមេរិកជ្រើសរើសហើយប្រសិនបើមេដឹកនាំរូបនោះមានឆន្ទៈចូលរួមក្នុងកិច្ចសន្ទនាប្រកបដោយសមត្ថភាពនិងការគោរពគ្នាទៅវិញទៅមកក៏បញ្ជាក់ផងដែរថាសម្ព័ន្ធមិត្តអឺរ៉ុបរបស់សហរដ្ឋអាមេរិកកំពុងប្រួយបារម្ភយ៉ាងខ្លាំងជុំវិញលទ្ធភាពដែលលោកវ៉ាន់អាចក្លាយទៅជាអនុប្រធានាធិបតីរបស់លោកដូណាល់ត្រាំក្រោយការបោះឆ្នោតនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2024លោកត្រាំធ្លាប់សម្ដែងការមិនពេញចិត្តចំពោះកញ្ចប់ជំនួយដែលសភាអនុម័តឲ្យអ៊ុយក្រែនកាលពីខែមេសាប៉ុន្តែលោកវ៉ាន់វិញបានប្រឆាំងដាច់ខាតតែម្ដង